ជាតិដើម្បីតែបងប្អូនដឹងថាមនុស្សស្រឡាញ់អឺអឺប្រាសាទស្រឡាញ់អ្វីដែលជារបស់ខ្មែរវានិយាយទៅធ្វើចិត្តឲ្យស្ងប់យើងធ្វើបានស៊ូស៊ូម៉ាមីអរគុណមែនតើចាកម្លាំងចិត្តគឺបានមកពីពុកម៉ែបងប្អូនហើយអត់បានលក់បានដូរអីទេបងប្អូនអើយគឺថាអាចបងស្រីបងស្រីទិញតាមដំណងចែកចែកបានគឺរវល់តែរឿងអឺនិយាយទៅបើយើងអត់បង្ហាញបាត់លើករិយាទៅណានេះថាគេបងប្អូនបើខ្ញុំអត់ប្រាប់ថាខ្ញុំទៅនេះទៅនេះទៅនេះតែខ្ញុំអត់ប្រាប់ថាខ្ញុំទៅណាទៅណាចំចំទេខ្ញុំអត់ប្រាប់ទេតែឥឡូវខ្ញុំប្រាប់ទៅខ្ញុំទៅបញ្ចេញពីអឺអឺគេហៅគេអឺក្នុងលើតែតែអឺ លអាង លាង 5 លាងលាងបងអង្គហ្នឹងហើយអឺតំតែចេញពីលាងអញ្ចឹងណាបងប្អូនបងប្អូនទាំងគ្នាអញ្ចឹងទៅក៏បានថ្ងៃនេះធ្វើបន់គឺតាំងពីព្រឹករហូតដល់ឥឡូវនេះគឺថាបន់ពេញហ្មងមិនបានទេមកចែកគ្នានេះចាអឺថៃយកទៅផ្សាយពេញនឹងអីម៉ាមីកុំត្រូវតែខ្លាំងអូយអូនត្រូវតែខ្លាំងមិនអត់លក់ដូរទេឥឡូវអត់លក់ដូរទេស្អែកនឹងទៅថតនៅប្រាសាទអង្គរទៀតអត់ខ្សោយអូន អត់អាចខ្សោយបានទេហើយលេងមួយអ្នកណាមិនលេងលេងជាមួយលេងជាមួយម៉ាមីលេងដូចខ្វះមនុស្សលេងជាមួយនិយាយមែនណាមែនដូចខ្វះមនុស្សលេងជាមួយហ្មងណាញីក៏ប៉ាត់ហើយលេងជាមួយអ្នកណាមិនលេងមិនលេងជាមួយនឹងម៉ាមីហើយម៉ាមីទៅធ្វើស្អីលោកអើយគាត់ធ្វើបន់ក៏ខុសដែរនេះហើយដូចជាប៉ែនោះប៉ែជាប៉ែអីមាត់ស្ប៉ែដូចជ្រក់ស្ពៃនោះ ចង់និយាយថាគាត់មិនទៅយើងធ្វើបន់ទេតែក៏ទៅការស្លៀកពាក់របស់យើងខ្ញុំតែប៉ុន្តែគាត់ល្បីអត់អីទេគាត់ព្យាយាមទៅតកិច្ចខ្ញុំខ្ញុំមិនដឹងដែរឮថាតកិច្ចព្យាយាមតកិច្ចខ្ញុំយូរហើយព្យាយាមតកិច្ចខ្ញុំយូរតែខ្ញុំអត់ដឹងទេហើយខ្ញុំចង់ប្រាប់ថាអឺឈប់លក់ដូរហ្មងតើឥឡូវមិនបានលក់ដាក់លក់ទេមិនបានលក់ទេឥឡូវអត់បានលក់មែនឥឡូវបងប្អូនមិនឃើញខ្ញុំឃើញខ្ញុំឡាយលក់ឯងអត់ទេហើយស្អែកនេះតែខ្ញុំទៅថតអឺទៅថតមុខប្រាសាទទៀតគឺខ្ញុំគឺអត់បានធ្វើស្អីតែហ្មង ចាចង់និយាយគាត់ទៅឲ្យខ្ញុំប្រាប់គាត់ខ្ញុំបានសម្រេចប្រាប់គាត់ខ្ញុំអត់ចង់និយាយដែរដែរវាអត់អស់តម្លៃទេបងប្អូនណាតែនិយាយដែរដែរគឺអស់តម្លៃកៅអៅហ្នឹងខ្ញុំបានប្រេសង់ទេពីផ្ទះទៅទេគឺអឺនិយាយអត់ទៅគឺប្អូនរបស់ប្អូនថ្លៃរបស់ប៉ាប៉ាហៀងណាចាសុំសុំទោសដែលអឺអឺហៅចង់ជួបប៉ាអញ្ចឹងគឺគាត់អង្គុយក្នុងឡានមួយខ្ញុំហើយគាត់ក៏កំងឲ្យខ្ញុំស្លៀកដើម្បីថតទៅស្អាតអញ្ចឹងអឺម្នាក់ហ្នឹងគាត់ខ្ញុំនិយាយប៉ុណ្ណឹងគាត់គួរតែយល់ហើយប៉ុន្តែគាត់ព្យាយាមមិនយល់ដើម្បីបកករឿងជាមួយខ្ញុំតែបកករឿងមួយខ្ញុំខ្ញុំអត់មានអីត្រូវបកករឿងជាមួយគាត់ទេអញ្ចឹងណាអឺអញ្ចឹងខ្ញុំអត់មានត្រូវបកករឿងមួយគាត់ទេចាប់បានចាប់ចាប់បារមីទៀតហើយគេចាប់បារមីទៀតអឺហើយឥឡូវខ្ញុំប្រើត្រូវណាអឺនិយាយទៅចង់និយាយចេះសម្រាប់អ្នកដែលគាត់ចង់បានលេចង់បានអីគឺទិញតាមតំណាងទៅបើថារឿងខ្ញុំឥឡូវនេះគឺខ្ញុំកំពុងតែសុខខ្លាំងហើយចឹងមិនទេខ្ញុំចេញទេឬខ្ញុំថាខ្ញុំតាគេហ៊ានជន់ឈ្លីនៅអ្វីដែលផ្ទៃជាប្រទេសឬប្រាសាទរបស់កូនខ្មែរគឺថារៀងប៉ះមួយខ្ញុំខ្លាំងហើយខ្ញុំខ្ញុំនិយាយហើយណាគឺប៉ះខ្លាំងហ្មងខ្ញុំនិយាយកាពិតហើយបងប្អូនមកចាំព្យាយាមតាមម្នាក់ហ្នឹងគាត់ព្យាយាមឲ្យខ្ញុំបកស្រាយដែរដែរប៉ុន្តែការបកស្រាយរបស់ខ្ញុំនេះការបកស្រាយរបស់ខ្ញុំនេះគឺខ្ញុំបកស្រាយដូច2ដង3ដងអញ្ចឹងវាចូលលក្ខណៈថាគេតបាយខាងលើហើយអញ្ចឹងខ្ញុំខ្ញុំនិយាយប៉ុណ្្នឹងឯងហើយខ្ញុំបានជូនបងប្អូនព្រោះថ្ងៃនេះថ្ងៃសិលថ្ងៃនេះថ្ងៃសិលអញ្ចឹងខ្ញុំបានឲ្យធូបនៅផ្ទះខ្ញុំទេអឺខ្ញុំឲ្យកូនចាញ់មកជំនួសព្រោះខ្ញុំបានអឺចេញពីលាងចូលលាងចេញពីលាងអញ្ចឹងណាអឺហើយខ្ញុំចង់និយាយថាបើសិនជាកូពីចង់កូពីចង់ធ្វើត្រាប់តាមធ្វើឲ្យដូចគ្នាជាមួយខ្ញុំនឹងមកដាក់ជើងចូលរូងលាងអញ្ចឹងមកណាដាក់ជើងចូលរូងលាងដូចខ្ញុំណាដាក់ជើងចូលរូងលាងឲ្យដូចខ្ញុំមកធ្វើឲ្យដូចគ្នាណាព្រោះខ្ញុំខ្ញុំធ្វើបានហេតុអីខ្ញុំធ្វើបានចាហេតុអីខ្ញុំធ្វើបានដោយសារតែអឺគេថាខ្ញុំអត់ចង់និយាយអីច្រើនទេបងប្អូនបងប្អូនឆ្ងល់អត់នៅសុកសុកមិនបើខ្ញុំត្រូវយកកៅអៅទៅទៅអឺទៅទៅក្រងកដាលព្រៃអញ្ចឹងណាហឹមអឺទៅក្រងកដាលព្រៃខ្ញុំតនេណាស់ទៅគេខ្ញុំតនេណាស់ទៅដែលខ្ញុំត្រូវទៅធ្វើអញ្ចឹងហើយអឺនេះគឺខ្ញុំចង់ប្រាប់បងប្អូនថាគឺជាបើនិយាយថាអឺការងារវិញគេថាគឺជាកតបកិច្ចអញ្ចឹងណាជាកតបកិច្ចហើយខ្ញុំមិនអាចនិយាយច្រើនទេដល់ពេលខ្ញុំនិយាយច្រើនមានអ្នកដែលគាត់មៀកងាយគឺមិនមែនបាបខ្ញុំទេខ្ញុំបញ្ជាក់ហើយណាគឺបាបគាត់ អញ្ចឹងខ្ញុំអត់អាចនិយាយបានទេខ្ញុំខ្ញុំសូមអត់និយាយទេខ្ញុំឲ្យបងប្អូនមើលឃើញខ្លះខ្លះបង្ហាញខ្លះខ្លះកុំឲ្យតែបាត់ខ្ញុំនឹងទៅណាបាត់ម៉ាមីលើករយៈទៅណាតិចវាចាប់បាត់អញ្ចឹងណាអញ្ចឹងខ្ញុំឲ្យឃើញថាខ្ញុំអឺទៅសូបង្ហាញពីអឺអ្វីដែលជារបស់ខ្មែរទី1ទី2ក៏តាមអឺដែលយើងចង់ឈ្នះគេគឺយើងត្រូវតែធ្វើទៅតាមអ្វីដែលដែលដែលអូនតាប្រាប់ដូនដូនតាប្រាប់អញ្ចឹងបើសិនជាគាត់នឹងចង់ត្រាក់តាមឲ្យគាត់ដាក់ជើងចូលនេះចូលលាងអញ្ចឹងមកដាក់ជើងចូលលាងនេះនេះខ្ញុំអត់តាមសលេងចឹងអឺបងប្អូនទៅប្រកេប្រកេប្រកេដល់ថ្មហ្មងខ្ញុំលូនចូលណាបងប្អូនខ្ញុំលូនចូលណាខ្ញុំអឺខ្ញុំកាន់ខ្ញុំកាន់ចេះបើខ្ញុំអត់កាន់គឺគឺផ្កាប់ទៅភីងចេះហ្មងអញ្ចឹងខ្ញុំលូនចូលទេចាខ្ញុំលូនចូលហើយខ្ញុំក្រាបហើយខ្ញុំសក់ជើងចូលខ្ញុំសក់ជើងចូលទៅរូងលាងហ្នឹងហើយរូងលាងគឺទំហំហើយដូចដងយូរបងប្អូនណាដូចដងអញ្ចឹងតែដាក់ជើងចូលហើយខ្ញុំក្រាបមកស្រាប់មិនចាំបាច់បកស្រាយទេនាំតែគេមើងងាយហ្នឹងទី1ខ្ញុំសាបទី2អ្នកដែលគាត់មើងងាយហ្នឹងគាត់បាបអញ្ចឹងពេលដែលខ្ញុំនិយាយទៅគឺគាត់បាបអញ្ចឹងគាត់ពេលដែលគាត់សើចំអកគាត់គាត់គាត់មើងងាយហ្នឹងគឺបាបគាត់មិនមែនបាបខ្ញុំទេលួចតែបាត់អត់អីទេព្រោះអីតែលួចបាត់ហ្នឹងចប់ហ្មងអូនអើយនិយាយការពិតហ្មងណាមិនមែនរឿងលេងសើចតែលួចបាត់គឺចប់ហ្មងអឺខ្ញុំជឿចាយ100%តែបើសិនជាវាចង់ធ្វើត្រាប់តាមឲ្យសក់ជើងចូលលាងចឹងដែរទៅចាសក់ជើងចូលលាងដូចខ្ញុំដែរទៅចាព្រោះលាងជ្រៅណាបងប្អូនចាមិនមែនរាក់ទេព្រោះអីកន្លែងខ្ញុំថតនឹងក្រៅនេះនេះនេះអូហើយបើផ្លូវដែលខ្ញុំចូលបងប្អូនឃើញផ្លូវចូលហើយនេះហើយបើមកវិញមកវិញនេះថ្ងៃនេះភ្លៀងខ្លាំងមែនតើគឺល្អឡានភ្លឹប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 តែខ្ញុំអត់បានថតទេនេះនេះផ្លូវចូលផ្លូវចូលតែយកមិញនេះនេះបាក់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 ពេញហ្នឹងហ្មងទៅគូនេះអឺគូផ្លូវគាត់ក្វក់ក្វក់ក្វក់ហ្មងចាអឺអូដឹងតាដឹងតាដឹងតាអឺព្យាយាមទៅព្យាយាមនិយាយទាំងខ្ញុំអត់ដឹងខ្លួនហ្នឹងខ្ញុំមិនដែរមានពេលទៅមើលអ្នកណាខ្ញុំមិនដែរពេលហើយសូម្បីតលេនេះបងប្អូនទាំងគ្នាមួយឈុត free សាប៊ូមួយដបមួយឈុត free ជាមួយនឹងម៉ាស់ក៏អត់មានពេលលក់ដែរហើយបងប្អូនអាចទិញតាមតំណាងទៅស្អែកទៀតស្អែកខ្ញុំជាប់ទៅថតទៀតព្រោះខ្ញុំត្រូវតែទៅសូបង្ហាញអ្វីដែលជាវប្បធម៌របស់គេតំណែងដូនតារបស់ខ្ញុំដែលបានបន្សល់ទុកឲ្យខ្ញុំហើយបន្សល់ទុកឲ្យកូនខ្មែរប្រជាពលរដ្ឋខ្មែរទាំងអស់ទូទាំងពិភពលោកដែលប្រជាពលរដ្ឋខ្មែរនៅទីណាក្តីកន្លែងណាក្តីក៏ដោយក៏ជារបស់កូនខ្មែរដែរអញ្ចឹងខ្ញុំត្រូវតែសូបង្ហាញទៀតចាអឺអញ្ចឹងស្អែកហ្នឹងគឺអឺខ្ញុំហ្នឹងទៅថតទៅថតអឺដាក់អឺអរគុណនៅអឺចាដែលអឺដូនតារបស់យើងបានបន្សល់ទុកប្រាសាទបពបរោះក៏ដូចជាអឺព្រះបាទជ័យជ័យវរ្ម័នទី7ហ្នឹងហើយដែលបានកសាងប្រាសាទបន្សល់ទុកនៅឲ្យកូនខ្មែរចំនួនក្រោយគឺបានស្គាល់បានឃើញប្រាសាទដ៏ស្រស់ស្អាតហើយជាពិសេសគឺមានតម្លៃបំផុតហ្នឹងហើយសម្រាប់បេះដូងកូនខ្មែរអញ្ចឹងខ្ញុំនឹងទៅថតសូបង្ហាញទៀតចាហើយខ្ញុំនឹងអត់មានពាក់ព័ន្ធជាមួយនឹងផលិតផលពេលដែលវីដេអូខ្ញុំក្រងគឺខ្ញុំអត់ពាក់ព័ន្ធជាមួយនឹងផលិតផលទេអាហ្នឹងខ្ញុំបញ្ជាក់បងប្អូនកូនខ្មែរឲ្យថាកុំឲ្យខ្ញុំនឹងឆ្លៀតឱកាសអញ្ចឹងកុំឲ្យថាខ្ញុំនឹងយកសម្លៀកបំពាក់របស់គាត់មកឆ្លៀតឱកាសជាមួយនឹងផលិតផលគឺខ្ញុំអត់ទេអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនអញ្ចឹងអឺនិយាយរឿងផ្សេងផ្សេងទៅកុំឲ្យអ្នកទៅអឺដាច់ខ្ចោះអត់ទេចង់ឲ្យអ្នកទៅចង់ឲ្យអ្នកទៅដាក់ជើងចូលអាងហ៊ានអត់ចង់និយាយចង់ចង់ឲ្យអ្នកទៅដាក់ជើងចូលអាងហ៊ានអត់ខ្ញុំខ្លាចតែគេថាម៉ាក់ជារបស់គេដែរទេអូយមិនកើតមិនកើតទេ ហើយសុំមិននិយាយអីព្រោះនិយាយអីទៅបងប្អូនទាំងអស់គ្នានាំតែអ្នកខ្លះថាចេះអូយម្នាក់ហ្នឹងអឺអឺអីគេអឺដូចម្នាក់ហ្នឹងនិយាយជាទៀតទៅថាចេះយករឿងមកនិយាយទៀតអីចឹងចឹងខ្ញុំសុំមិននិយាយទេចឹងអ្នកដែលគាត់ដឹងគឺគាត់ដឹងពីខ្ញុំហើយគាត់ដឹងហើយចាគឺគាត់ដឹងហើយអឺដូចបងអញ្ចឹងគាត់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 ឃើញខ្ញុំចូលព្រៃចឹងគាត់ដឹងថាខ្ញុំទៅណាទេអញ្ចឹងគាត់នេះឥឡូវនេះគាត់ខ្ញុំមកចង់មកស្ដាប់សលេងគាត់ទេ បានរួយកបងជាប្តីអូនវិញខ្លួន នេះអឺអ្នកបងនេះគាត់យល់សពនេះខ្ញុំសួរគាត់ហើយគាត់ដឹងឯងគាត់ដឹងថាខ្ញុំទៅណាឯងគាត់ខលរកខ្ញុំដែរអត់ចូលនេះ យប់មិញហ្នឹងខ្ញុំអត់ដឹងថាមេទៅណាទេប៉ុន្តែមេថាជិះកាត់ទៅភ្នំហ្នឹងដល់ពេលអញ្ចឹងខ្ញុំក៏ដេកទៅក៏បន់រត់ធូបបន់ថាសុំឲ្យមេខ្ញុំសុខសប្បាយតាមផ្លូវ ហើយមិនទៀតបងហើយមិនទៀត ដល់តែពេលយប់មិញហ្នឹងខ្ញុំក៏ដេកយល់សពថាអឺខ្ញុំអត់ដឹងថាមេឯងស្លៀកពាក់កៅអៅហ្នឹងទេខ្ញុំទៅមើល TikTok មិញទេព្រោះខ្ញុំឆាតទៅមេមុនហ្នឹងខ្ញុំដេកយល់សពថាមេឯងពាក់កៅអៅហ្នឹងហើយពាក់កៅអៅហ្នឹងហើយនាំខ្ញុំដើរទៅក្នុងលអាងមួយឡងជ្រៅខ្ញុំថាមេកុំទៅមេកុំទៅខ្លាចហើយមេឯងប្រាប់ខ្ញុំទៅចេះបងឯងមិនបាច់ខ្លាចទេដើរតាមខ្ញុំមកកន្លែងហ្នឹងផ្ទះខ្ញុំទេហើយក៏ខ្ញុំហ្នឹងចេះតែដើរតាមក្រោយមេទៅរហូតដល់តែពេលតែតែខ្ញុំដើរទៅដល់នៅក្នុងលអាងហ្នឹងមេស្រាប់តែចេញនាគមួយឡើងធំធំមែនតើហើយខ្ញុំស្រែកប្រាប់មេទៀតមេកុំទៅខ្លាចហើយមេឯងប្រាប់ខ្ញុំវិញថាចេះបងកុំខ្លាចអឺគាត់ជាបិតាខ្ញុំទេហើយអញ្ចឹងថាអឺនាគហ្នឹងក៏ហៅអឺមេឯងថាចេះ អីអឺស្អីគេបុត្រីពៅអីមករកបៃតាហើយមិនមែនហើយមេគាត់តែនិយាយខ្ញុំព្រឺសបល់ខ្ញុំថានិយាយទៅខ្ញុំទេទៅឆាតទៅមេឯងតាំងពីយូរតែឃើញមេឯងចូលមើលនិយាយទៅខ្ញុំមិនដឹងថាមេអញ្ជើញទៅណាទេហើយស្រាប់តែគាត់តែខ្ញុំដេកឲ្យសក់អញ្ចឹងភ្លាមមេហើយខ្ញុំខ្ញុំងើបឡើងខ្ញុំដុតធូបខ្ញុំថាអឺខ្ញុំមិនដឹងថាគាត់ជាអ្នកណាទេប៉ុន្តែខ្ញុំសូមឲ្យវត្ថុស័ក្តិសិទ្ធិទាំងអស់ថាតាមមេខ្ញុំដែលគាត់កំពុងតែអឺមានដំណើរចូលទៅក្នុង គាត់ឃើញខ្ញុំចូលព្រៃហើយគាត់ឆាតសួរខ្ញុំអត់បានតបទេសាមានសេវាតែពេលព្រលឹមណាគាត់ឃើញតាម TikTok ហើយហ្នឹងគាត់យល់សពទេអាហ្នឹងខ្ញុំឲ្យបងប្អូនស្ដាប់យល់សពរបស់គាត់ចឹងថាចូលលអាងហើយចឹងទៅខ្ញុំក៏ឆាតរូបនេះឲ្យគាត់មើលទៅអញ្ចឹងណាគាត់ថាគាត់នឹងគាត់សពទេអាហ្នឹងអូស្ដាប់ស្ដាប់គាត់ទេខ្ញុំអត់ដឹងហើយព្រោះខ្ញុំសួរដែរថាគាត់សពមិនទេ យល់សពពេញមិនបងសពពេញមិនយល់សពពេញមិនបងសព ឯងផ្លេរទូរទាំងបងឲ្យសិលបងប្អូនចាហើយអញ្ចឹងទៅអមិនតែគាត់ម្នាក់ទេសពមិនតែគាត់ម្នាក់ទេបើអាចក្នុងពេលនេះកន្លែងប្រាសាទកំពុងតែមានបញ្ហាបងកុំថតសូមសូវ័យច្រើនពេកក៏ល្អមានពេលវេលាល្អសិនអឺ អានេះគាត់សពតែចង់និយាយថាអឺគាត់សពទេមិនមែនជាអឺការនិយាយរបស់អឺខ្ញុំទេបងប្អូនណាមួយបងប្អូននេះខ្ញុំដាក់ខ្ញុំដាក់មិនខ្ញុំប្រាប់គាត់ណាគាត់សពគាត់សពថាខ្ញុំទៅលាងទៅអីអញ្ចឹងអញ្ចឹងណាកុំនិយាយរឿងបារមីទេកុំឲ្យគេចេះទៀតតែឥឡូវយើងអត់មាននិយាយទេខ្ញុំសុំជប់និយាយប៉ុណ្ណឹងនេះខ្ញុំនិយាយខ្ញុំឲ្យស្ដាប់ការយល់សពរបស់គាត់ទេកូនប្រុសស្រីនេះហើយ ចែកគេតាឲ្យបរិច្ចាគចំនួននេះគេគេផុតអញ្ចឹងអត់យល់គ្រាន់តែគ្រាន់តែចែកស្លៀកអាវប៉ាប៉ារ៉ាក៏ខុសដែរមិនយល់អាប៉ារ៉ាហ្នឹងអឺខ្ញុំអត់ចង់បកស្រាយទេព្រោះដោយសារតែខ្ញុំនិយាយម្ដងអញ្ចឹងខ្ញុំអត់ចង់និយាយទៀតទេអញ្ចឹងណាខ្ញុំអត់ចង់និយាយថាដែរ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 ណាឥឡូវខ្ញុំសួរបងប្អូនមួយពេលដែលខ្ញុំ live ឲ្យខ្ញុំនិយាយអីបើសិនជាបងប្អូនថាខត់ឲ្យខ្ញុំនិយាយអីសូម្បីតែការងារដែលខ្ញុំថាអឺខ្ញុំមិនបាន live លក់ទេខ្ញុំអឺនឹងទៅថតសូបង្ហាញពីអង្គពីអីដោយសារតែការសំណងពណ៌ពី fan អឺបងប្អូនថាអត់ឲ្យខ្ញុំអឺបង្ហាញឲ្យការជួយទៅដល់ខាងអឺអឺតាហ៊ានខាងព្រំដែនក៏ខ្ញុំបានជួយហើយហើយអឺការជួយនេះអឺខាងដែលរៀបចំនេះមិនមែនជាលើកទី1របស់ខ្ញុំទេគ្រាន់តែខ្ញុំមិនដែលប្រាប់បងប្អូនទាំងគ្នាអញ្ចឹងណាវាមិនមែនជាលើកទី1អាហ្នឹងខ្ញុំខ្ញុំបញ្ជាក់បងប្អូនឲ្យថាខ្ញុំខ្ញុំប្រាប់បងប្អូនថាមធ្យោបាយណាក៏ដោយឬវិធីណាក៏ដោយបងប្អូនពេលខ្លះបងប្អូនមានអបិយជំនឿមួយបងប្អូនមកអឺមកស៊ីមរៀបបងប្អូនមានចូលព្រះអង្គជ័យព្រះអង្គចោមអត់ខ្ញុំសួរមួយបងប្អូនមានដែរចូលព្រះអង្គជ័យព្រះអង្គចោមឲ្យធុកសុំអឺសេចក្តីសុខអត់ ខ្ញុំសួរបងប្អូនមួយបងប្អូនឆ្លើយលើនឹងឲ្យខ្ញុំមកទី1ទី2បងប្អូនមានដែរគោរពនៅប្រាសាទអង្គរវត្តគោរពគ្រប់ប្រាសាទដែលមានអឺអឺទូសអង្គទូសបារមីដែលគាត់ថែរក្សាតាមប្រាសាទអត់បងប្អូនមានដែរបើថាក្មេងៗខ្ញុំអត់ដឹងទេតែបើថាមនុស្សដែលគាត់មានវ័យច្រើនដែលលើកដៃប្រណម្យថាសុំសេចក្តីសុខសុំអត់ដែលដែលអត់បងប្អូនដែលអុជធូបដែលអីអត់ដែលចូលទៅអុជធូបព្រះអង្គជ័យព្រះអង្គចោមអត់ដែលអត់អញ្ចឹងអឺរឿងរឿងអុជធូបរឿងបន់ស្រន់រឿងអីរឿងអីនេះវាជារឿងមួយមួយផ្នែកសម្រាប់កូនខ្មែររបស់យើងពេលខ្លួនផងបងស្រីប្រយ័ត្នថៃយកយកមិនបានទេបើវាយកបានណាមមីហ៊ាននិយាយកោតកោវៃសារ៉ាឲ្យមើលហ្មងនិយាយមែនណាបើវាយកបានខ្លាចត្រូវវាឈានជើងមកជើងវាតបូតបាត់ថតបង្ហាញអីសុំអឺអូនព្រោះមានគេចាំជន់ពលិចអូនអឺខ្ញុំអត់ដឹងមកជាបងគាត់ថាចេះខ្ញុំមិនបានបង្ហាញណាបែងឃើញអត់ខ្ញុំខ្ញុំអត់បានបង្ហាញទេប៉ុន្តែបើបងខត់ខ្ញុំមិនឲ្យខ្ញុំបង្ហាញនៅអ្វីដែលជារបស់ខ្មែរដូចអញ្ចេះអីអញ្ចេះអញ្ចេះអញ្ចឹងគេមិនដឹងថាវាជារបស់ខ្មែរយើងបងនេះអញ្ចេះនេះនេះហើយវាអត់ជាប់ជាមួយនឹងលេវាអត់ជាប់ជាមួយនឹងអីទេហើយបើសិនជាបងប្អូនអត់ឲ្យខ្ញុំបង្ហាញ ធម្មជាតិឲ្យកុំឡើយព្រួយ អឺ ខ្ញុំនឹងលើកជួយជួយនឹងបានរួមអង្គភិរៈបរិហានអង្គភិវ ហើយពេលដែលបងប្អូនចូលទៅក្នុងព្រៃព្រៃដែលអត់មានអត់មានផ្លូវដើរចូលតើបងប្អូនមានលើកដៃសុំអត់សុំនឹងម្ចាស់ទឹកម្ចាស់ដីអត់ខ្ញុំមិនដែលទៅទេចាបើមិនដែលអូនមិនដែលគឺអូនអត់ដឹងទេអញ្ចឹងតើតែមនុស្សវ័យច្រើនដែលគាត់ធ្លាប់មកប្រាសាទឬគាត់ធ្លាប់ដើរព្រៃតែគាត់ដឹងថា ខ្ញុំនិយមនៃវិស័យទេសចរជាឧស្សា ហើយធ្វើម៉េចបើចិត្តខ្ញុំស្រឡាញ់អញ្ចឹងឲ្យឲ្យតែនិយាយរឿងអីមិនហាអឺអឺប្រជាប្រិយអឺអីចាឥឡូវមាននិយាយណាអូនឯងអ្នកនិយាយបារមីតាខ្ញុំមាននិយាយណាអូនឯងកុំខមមិនពាក្យហ្នឹងទៅខ្ញុំមាននិយាយណាអូនឯងកុំនិយាយយល់ទេអញ្ចឹងអូនហៅអូនទៅប្រាសាទអូនហៅថាម៉េចទៅអង្គរអូនហៅថាម៉េចពេលខ្លះឥឡូវអត់ចង់ឡាយទេព្រោះអីអឺអ្វីដែលខ្ញុំធ្វើអស់ពីចិត្តហើយបើសិនបងប្អូនមើលអត់ឃើញទេអត់ឃើញនៅអ្វីដែលខ្ញុំបានធ្វើអំពើល្អដែលខ្ញុំបានធ្វើអឺខ្ញុំក៏អត់ទៀមទីខ្ញុំអត់ទៀមទីទេខ្ញុំដឹងថាអឺបងប្អូនអឺពេលដែលយើងមានចំនួនមួយគេយើងចង់ឈ្នះគេហើយសម្រាប់បេះដូងខ្ញុំគឺខ្ញុំចង់ឈ្នះចាអ្វីដែលជាកេរដំណែលរបស់ដូនតាខ្ញុំក៏ចង់ឈ្នះអញ្ចឹងអឺអ្វីដែលខ្ញុំធ្វើមិនមែនត្រឹមតែបងប្អូនថាអឺឥឡូវកំពុងតែមានបញ្ហាអញ្ចឹងហេតុអីខ្ញុំទៅថតអញ្ចឹងណែអ្វីដែលខ្ញុំធ្វើគឺខ្ញុំធ្វើខ្ញុំធ្វើហើយហើយខ្ញុំធ្វើហើយហើយតែគេបំពេញពេលណាគេត្រូវពេលហ្នឹងហើយសួរខ្ញុំចេះអីខ្ញុំមិនចេះអីទេគ្រាន់ថាអឺដូចគេបងប្អូនមួយនេះគេថតបង្ហាញឃើញអត់គេថតបង្ហាញចាស់ហេតុអីខ្ញុំមួយថតបង្ហាញបងប្អូនថាទៀតហ៎ថតបង្ហាញទៀតវាយកធ្វើតាមទៀតឥឡូវហើយម៉ាមីបងស្រីធ្វើអំពើល្អសាមុនអញ្ចឹងមិនថាយើងឥឡូវយើងធ្វើហើយតែបើបងប្អូនមកអត់ឃើញទេខ្ញុំខ្ញុំអត់ខឹងទេព្រោះខ្ញុំខឹងក៏វាអត់មានបានលុយមកខ្ញុំវិញដែរព្រោះខ្ញុំបានធ្វើចំណាយដូចបងប្អូនខ្ញុំមកអញ្ចឹងមិនដឹង10000មិនគ្រាន់ផងខ្ញុំប្រាប់បងប្អូនឲ្យថា10000មិនគ្រាន់ផងតែខ្ញុំចំណាយណាខ្ញុំគុណគូពីការចាក់សាំងឡានចំណាយលើតកងឡានរបស់ខ្ញុំចំណាយលើការហូបចុកខ្ញុំទៅដេកដើរដេកតាមព្រៃដែលខ្លួនខ្ញុំជាស្រីនេះតែបើបងប្អូនមើលមិនឃើញបងប្អូនគិតថាខ្ញុំនឹងជាមនុស្សអត់ល្អជាមនុស្សអឺជាមិនមិនមិនអាហ្នឹងខ្ញុំអត់ខ្ញុំអត់ ខ្ញុំអត់អាចធីខាបងប្អូនបានទេខ្ញុំគាត់ថាខ្ញុំបានជួយអស់ពីចិត្តហើយទាំងកម្លាំងកាយកម្លាំងចិត្តបេះដូងអឺអស់ហើយទាំងការរ៉ូស៊ីក៏ខ្ញុំអត់បានបានលុបានឡៃដែរខ្ញុំឲ្យបងប្អូនទៅនេះទៅហើយអឺខ្ញុំក៏អត់មានទៅអឺចេញមកនឹងវាចំណែនចាតើវាចង់និយាយថារឿងចំណែនមិនចំណែនយើងអត់ខ្វល់ទេអ្វីដែលខ្វល់កុំឲ្យតែវានឹងដណ្ដើមអ្វីដែលជារបស់ខ្មែរយើងទៅបានហើយអាហ្នឹងយើងនិយាយស្រួលស្ដាប់ឥឡូវស្រួលស្ដាប់ទាំងអស់គ្នាអត់ហើយបើសិនជាបងប្អូនគាត់ថាខ្ញុំធ្វើគ្រប់យ៉ាងហ្នឹងវាមិនត្រូវខ្ញុំបងប្អូនគាត់ខ្ញុំក៏មិនអាចគាត់បានហើយសួរតែខ្ញុំមិនទៅក៏ខ្ញុំមិនអាចមិនមិនទៅបានខ្ញុំខ្ញុំមិនទៅខ្ញុំគឺខ្ញុំមិនអាចមិនទៅបានតែខ្ញុំខ្ញុំត្រូវដូចដូចម្សិលមិញថ្ងៃហ្នឹងអញ្ចឹងខ្ញុំត្រូវធ្វើខ្ញុំត្រូវបំពេញតួនាទីបំពេញកិច្ចពេលខ្ញុំមិនទៅក៏ក៏មិនបានចាអញ្ចឹងបងប្អូនមិនមែនជាខ្ញុំអញ្ចឹងបងប្អូនមិនមែនជាខ្ញុំហើយទៅបីខ្ញុំធ្វើបងប្អូនមើលអត់ឃើញព្រោះថាខ្ញុំមានបាបកម្មវាមិនទាន់អស់អំពើល្អដែលខ្ញុំធ្វើបងប្អូនមើលអត់ឃើញខ្ញុំក៏នៅតែបន្តធ្វើទៀតព្រោះអំពើល្អហ្នឹងខ្ញុំគិតថាវាអត់សាបសូន្យទេហើយគ្មានមានសត្រូវណាវាអាចមកបំផ្លាញដល់អំពើល្អរបស់យើងបានដែរចូលរឿងដូចមុនអញ្ចឹងភ័យជំនួសអូនអត់អីបងព្រោះអីដោយសារអញ្ចេះពីមុនខ្ញុំនឹងដោយសារចេះខ្ញុំនឹងឲ្យគេឃើញទី1គឺក្នុងផ្ទះរបស់ខ្ញុំខ្ញុំឲ្យគេឃើញផ្ទះរបស់ខ្ញុំខ្ញុំឲ្យគេឃើញដូចថាឲ្យកន្លែងគេងរាល់ថ្ងៃហ្នឹងកន្លែងគេងរបស់ខ្ញុំបងប្អូនឃើញហើយកន្លែងគេងប៉ុន្តែខ្ញុំមានកន្លែងរបស់ខ្ញុំមួយទៀតដែលខ្ញុំអត់ឲ្យគេឃើញអញ្ចឹងវាជាជាកន្លែងបិទបាំងគេថាមនុស្សស្រីគឺមានកន្លែងបិទបាំងទី1ទី2ពីមុនវាមានមនុស្សចាញ់ខ្ញុំអញ្ចឹងមនុស្សចាញ់គឺពជាអមនុស្សពជាពួកអមនុស្សមកចូលខ្ញុំធ្វើបាបខ្ញុំអាហ្នឹងបងប្អូនត្រូវត្រូវយល់ហ្នឹងពជាពួកអមនុស្សដើម្បីមកធ្វើបាបខ្ញុំអញ្ចឹងខ្ញុំសូមបងប្អូនសូមកុំខមមិនអីប្រេះផ្ដាស់កុំឲ្យវែងឆ្ងាយណាកុំឲ្យវែងឆ្ងាយអញ្ចឹងរឿងមុនគឺជារឿងផ្សេងបច្ចុប្បន្នជារឿងផ្សេងបច្ចុប្បន្នខ្ញុំកាន់តែលាក់ខ្ញុំកាន់តែអស្ចារ្យខ្ញុំកាន់តែអត់និយាយខ្ញុំកាន់តែអស្ចារ្យខ្ញុំកាន់តែមិនបង្ហាញខ្ញុំកាន់តែអស្ចារ្យខ្ញុំមិនបង្ហាញខ្ញុំកាន់តែខ្លាំងខ្ញុំបង្ហាញខ្ញុំកាន់តែសាបខ្ញុំនិយាយច្រើនបងប្អូនមើលងាយបងប្អូនបាបខ្ញុំក៏វាមិនស្រួលខ្លួនដែរញ៉ាំផកុំតែអត់ថៃវាបានចិត្តថាយើងយកមានរឿងរហូតនឹងបងឥឡូវអូនកុំខមមិនពាក្យនឹងទៀតទៅដោយសារពីមុនអូនដឹងហើយថាចេះអឺម៉ាមីឲ្យគេឃើញអស់សំបីតែហើយពីមុនម៉ាមីក៏អត់មានស្អីស្អីស្អីដែលថារៀបចំអីត្រឹមត្រូវដែរឥឡូវម៉ាមីរៀបចំត្រឹមត្រូវអីចឹងទៅហើយម៉ាមីក៏ដែរបង្ហាញដែរអូនឃើញម៉ាមីដែរបង្ហាញទេព្រោះតែបង្ហាញដឹងភ្លាមងាប់ឲ្យអូនដឹងភ្លាមណាមានប្រាប់អូនឯងចាំតែផ្ចាញ់ខ្ញុំទេសាហាវណាស់ហឹមសាហាវណាស់បើវាស្អប់យើងមួយណាឧទាហរណ៍ទៅក្នុងផ្ទះអនឯងក្នុងផ្ទះអនឯងមានអង្គប្រហែល3ថាត្រូវមានរឿងអីទៅចេញក្រៅផ្ទះរួចឧទាហរណ៍ណាមានអង្គ 5B វាដាក់ 10B បាត់ហើយអង្គឥឡូវយើងឧទាហរណ៍ឲ្យស្រួលស្ដាប់អញ្ចឹងណាគេថាមានផ្ចាញ់ណាខ្ញុំគិតចេះដោះស្រាយហើយបងធម្មតាទៅអឺពៅពៅអូនឯងចង់និយាយចេះអូនឯងនិយាយថាចេះអូនឯងណាអូនឯងកាន់តែកមិនណាអូនឯងនឹងមានបញ្ហាខ្លួនឯងអញ្ចឹងបើអូនស្រឡាញ់អូននៅស្ងៀមតែបើអូនកមិនបើអូនមានបញ្ហាខ្លួនឯងអាហ្នឹងជារឿងរបស់អូនណាឥឡូវបើអូនឲ្យម៉ាមីលក់ម៉ាមីលក់ប៉ុន្តែអឺខ្ញុំត្រូវទៅនេះទៅសពអ៊ំខ្ញុំខ្ញុំត្រូវទៅវិញជិះហ្មងជើងមួយទឹកឯតែហេតុតែនឹកហ្វេនណាគេនឹងថ្ងៃសិលតែជូនបុណ្យណាតែបើអូននៅតែខមមិនផ្ដេសផ្ដាស់អូនមានរឿងខ្លួនឯងអាហ្នឹងអូនទទួលយកណាអាហ្នឹងប្រាប់អូនទុកមុនហើយខ្លាចអូនមានរឿងណា ញ៉ាំដៃច្រេញមេមួយធ្វើត្រាប់បានចាយហើយខ្វល់ឥឡូវអឺពុកម៉ែបងប្អូនអរគ្នាចឹងថានិយាយរឿងដដែលអីគេនិយាយរឿងដដែលហឹមក៏ទៅឆ្ងល់នេះឆ្វេងណាជួយមកម៉ូតលេទីមកទោះបីយើងខំនិយាយអីក៏ដោយក៏ថាមានឥឡូវឈប់និយាយហ្មងខំនិយាយប្រម៉ូតលេជួយឯងព្រោះអីដែលសារយើងនិយាយទៅគាត់និយាយទៅគាត់តែនិយាយទៅនិយាយអត់បានហ្មងនិយាយទៅចុះខ្ជិលនិយាយ ចូល ទៅឲ្យគាត់គិតមិន អឺវិញឡើយ ណាមួយអឺនេះដែរខ្ញុំត្រូវទៅអឺអ៊ំខ្ញុំគាត់នេះហ៎គាត់អឺត្រូវបូជាមកមួយហើយខ្ញុំមិនមិនទឹកផងដោយសារខ្ញុំថ្ងៃហ្នឹងសាញ់ជូនបុណ្យបងប្អូនហើយដៃខ្ញុំសិតនេះសិតតែអឺថ្មរបៀបថាឡាអឺក្នុងលាងហ៎ដល់ពេលទៅខ្ញុំចូលក្នុងលាងហ្នឹងទៅក៏សិតតែថ្មក្រហមបាត់ជើងក៏សិតថ្មក្រហមមកដល់យើងទៅទេហ៎ អរគុណសម្រាប់ការស្រឡាញ់ពីពុកម៉ែបងប្អូនអញ្ចឹងខ្ញុំសូមអត់និយាយអីច្រើនទេព្រោះអីស្អីពេលដែលខ្ញុំនិយាយទៅបងប្អូនទាំងអស់គ្នាតែងតែខ្ញុំនិយាយពីចំណុចមួយទៅចំណុចមួយខ្ញុំនិយាយពីចំណុចមួយចំណុចមួយខ្ញុំគិតពីចំណុចណាទៅចំណុចណាក៏បងប្អូនសូម្បីតែខ្ញុំទៅថតនៅប្រាសាទខ្ញុំថាព្យាយាមនឹងអឺបង្ហាញសូនអ្វីដែលជារបស់កេរដំណែលដូនតារបស់យើងបានសល់ទុកឲ្យកូនខ្មែរក៏គាត់ថាកុំតាន់អាលអីនិយាយទៅគឺជាឧបសគ្គគាត់ពង្រាំងយើងទាំងអស់ទៅផ្លូវណាក៏មិនឲ្យទៅមិនឲ្យខ្ញុំធ្វើអញ្ចឹងអឺខ្ញុំសុំសងំសិនហើយណាមួយសងំក៏ខ្ញុំត្រូវបំពេញតួនាទីរបស់ខ្ញុំដែរ។